អីដាក់បកងយល់មកព្រៀបប្លែកកូនបកងចូលណាបាទទៅឡាល្អខ្ញុំថាជាកន្លះម៉ែត្រខ្ញុំណាកន្លះហ៎មកមកស្រះនឹងកន្លះហ៎ស្រះជាកន្លះអូខ្ញុំហ៎នេះបងប្អូនណាមានស្រះត្រាប់ទេបកងបានចាប់ត្រីអស់មកដាក់បកងប៉ុនហូបខ្លួនឯងក៏បានចិញ្ចឹមបាច់ចិញ្ចឹមលក់ចិញ្ចឹមអីចិញ្ចឹមហូបក៏បាននេះដាក់ត្រាប់ត្រាស់ទឹកចោលទេមកលេងបកងចូលបាច់ដាក់ចំណីក៏បានដែរហើយតែមានពួករុក្ខជាតិចឹងប៉ុន្តែដាក់តែ10000កូនទៅហូបដល់មួយគ្រួសារហូបមួយឆ្នាំមិនអស់ចង់ចាប់លក់ទៀត